បាទសូមសំណួរមួយទៀតមុននឹងបិទកម្មវិធីបាទមកប្រេវបាទអូខេបងអញ្ចឹងនិយាយទៅចង់ថាខ្ញុំស្គាល់បងឯងស្រាប់ហើយខ្ញុំអាសាជួបបងអញ្ចឹងហើយហើយបងក៏ធ្លាប់ឲ្យ advice ថាពេលខ្លះបងក៏ reject project គេខ្លះដែរមិនអញ្ចឹងទេហ្នឹងហើយដោយសារតែវាអត់ត្រូវនឹងបងឬក៏អីអញ្ចឹងអញ្ចឹងខ្ញុំគ្រាន់ខ្ញុំឃើញអ្នកខ្លះអញ្ចឹងណាខ្ញុំអត់និយាយឈ្មោះអ្នកខ្លះអញ្ចឹងគាត់អត់គាត់អត់ត្រូវជាមួយនឹងថា product នឹងមួយឬគាត់ត្រូវមួយ product Hello check ចាំថាគាត់អត់ត្រូវនឹង product នឹងមួយឯងប៉ុន្តែគាត់ខំប្រឹងធ្វើពេលយើងមើល video អូយអូយតឹងធុំបើមកដើរមកមុខហ្នឹងហើយឆ្ងាយពេកអូខេអញ្ចឹងយកតែបែរថាproduct នឹងមួយគឺវាអត់ត្រូវនឹងគាត់ឬក៏មិនមែនឬក៏យើងគ្រាន់តែខ្ញុំជាអ្នកមើលប្រហែលជាខ្ញុំអត់ដឹងឬក៏អីចឹងប៉ុន្តែខ្ញុំគិតថា vlogger ឬក៏ youtuber content creator គាត់តែងតែមានចំណេះដឹងជាទូទៅគឺគាត់សឹងថាចេះធ្វើអីក៏បានដែរប៉ុន្តែខៃឡូអាហ្នឹងវាជាចំណុចមួយរបស់ចំណុចពិសេសមួយដែលថាឲ្យតែ vlogger ឬក៏ឲ្យតែ content creator គេទៅរក product អីក៏គាត់ត្រូវតែធ្វើអញ្ចឹងណាហ្នឹងហើយហើយខ្ញុំដឹកខ្ញុំនិយាយចឹងគឺខ្ញុំធ្លាប់និយាយមួយបងបងធ្លាប់ project product បងធ្លាប់ reject គេទៀត offer គេ offer ខ្លាំងមិនក្រោយក៏មក reject ដែរអញ្ចឹងបងមានយោបល់ឬក៏ advice ខ្លះទៅឲ្យយ៉ាង YouTube ពួកអីបងខ្ញុំអត់ចង់ធ្វើ YouTuber ទេព្រោះខ្ញុំអត់មានអា talent ហ្នឹងទេប៉ុន្តែខ្ញុំចង់ឲ្យបងផ្ដល់អាហ្នឹងជា advice ទៅគេព្រោះអីពេលណាយើងចេះតែយក product ចឹងជួនកាលវាអាចធ្វើឲ្យខូចឈ្មោះដល់ vlogger ផ្សេងៗដែរយាយបងបងមួយណាខ្ញុំហៅបងអេមែនច្រើនអេមានបងខ្លះមានបងខ្លះអត់ទេអត់មានថាណាគេគ្រាន់ថាចង់ឲ្យបងផ្ដល់ជា advice វិញអូខេហ្នឹងហើយហ្នឹងហើយឥឡូវសំណួរគាត់ល្អមែនតើតើតើមួយនឹង product ចង់ចាក់ខ្ញុំដែរ review ខ្ញុំមានអាយពីណាគេចង់ឆ្លើយមុនແລະមិនសុំឆ្លើយយកសុំហ្មងអូខេខ្ញុំសុំហ្មងព្រោះសំណួរគាត់គឺល្អមែនតើទី1ដូចគាត់និយាយហ្នឹងគឺល្អមែនតើសម្រាប់ខ្ញុំហ្មងខ្ញុំអត់ដឹងថាអ្នកផ្សេងមកនិយាយតែសម្រាប់ខ្ញុំរាល់ថ្ងៃនេះខ្លាអានបើសិនជាចង់មក work មួយខ្ញុំគឺត្រូវខ្វាំចិត្តមែនតើទី1ខ្ញុំមាន policy របស់ខ្ញុំគាត់ត្រូវតា follow ខ្ញុំអត់ follow អត់ work មួយគ្នាទី1 video ដែល sponsor ដែល post នៅលើ page ខ្ញុំYouTube channel ខ្ញុំត្រូវតែ follow concept របស់ខ្ញុំបើសិនអត់អាចទៅរកអ្នកផ្សេងបានអានេះខ្ញុំមិនអំនួតទេតែដោយសារយើងធ្វើអីមួយវាគឺជាច្បាប់ដែលយើងត្រូវចាយយើងត្រូវតែ give value ទៅខ្លួនឯងយើងអត់អាចដោយសារតែលុយយើងធ្វើឲ្យ audience ដែលគាត់ខំមើលយើងច្រើនមែនតើឲ្យគាត់អន់ចិត្តទេទី1គាត់ត្រូវតែ follow concept ខ្ញុំទី2គាត់ត្រូវតែយក production crew ខ្ញុំបានទេណា shooting editing គឺខ្ញុំបើសិនជាគាត់មាន production គាត់អូខេខ្ញុំធ្វើឲ្យបានយក concept ខ្ញុំខ្ញុំធ្វើឲ្យបានផុននៅលើ page គាត់អត់ឲ្យផុននៅលើ page ខ្ញុំហ្មងផុននៅលើ page ខ្ញុំត្រូវតែចេញពីស្នាដៃរបស់ខ្ញុំមួយទៀតច្បាប់មួយទៀតរបស់ខ្ញុំគឺ rule ដែលខ្ញុំ set ខ្លួនឯងតាក់ទងជាមួយ product បើសិនប៉ះពាល់ដល់សុខភាពប៉ះពាល់ដល់អីគឺខ្ញុំអត់ទទួលហ្មងទីមួយ product ទាំងអស់ត្រូវតែមានច្បាប់ទទួលស្គាល់ពីរដ្ឋជាពិសេសដូច product ថៃជាមួយ product របស់វៀតណាមខ្ញុំប្រាប់ថាអត់ទទួលយកហ្មងខ្ញុំសុំទោសនេះមិនមែនខ្ញុំ resist ទេតែដើម្បីអាហ្នឹងមិនមែនខ្ញុំអត់ប្រកាន់ពូជប្រកាន់អីទេតែខ្ញុំខ្លាចដោយសារតែវាមាន rumor ច្រើនតាក់ទងជាមួយប្រដាក់របស់ដែលមកពីប្រភពពីហ្នឹងវាអាចប៉ះពាល់អញ្ចឹងអ្នកដែលមើល audience ខ្ញុំចាត់ទុកគាត់ដូចជាគ្រួសារខ្ញុំអញ្ចឹងផលិតផលបើសិនជាខ្ញុំប្រម៉ូតខ្ញុំអត់ហ៊ានប្រើខ្លួនឯងគឺខ្ញុំអត់ផ្សាយហ្មងអញ្ចឹងពួកយើងមួយចំនួនគាត់ថានៅទីនេះគឺដូចគ្នាបើសិនជាពួកខ្ញុំទទួលបើសិនជាខ្ញុំទទួលគ្រប់ sponsor វិញ page របស់ខ្ញុំគឺត្រូវ wall ហ្មងហើយគេឲ្យលុយច្រើនច្រើនមែនតើជាពិសេសគឺ product ដែលលក្ខណៈថាគាត់លក្ខណៈ cosmetic គាត់ឲ្យលុយច្រើនមែនតើខ្ញុំអត់ធ្វើហើយពួកគាត់ក៏ដូចគ្នាគ្រាន់តែពេលខ្លះគាត់អត់បាននិយាយខ្ញុំគាត់ថាបងអត់ដឹងអាហ្នឹងគឺជាកំណត់របស់ខ្ញុំឯណាចូលសូបងមានអីថែមអត់សុំនិយាយគឺទៀតហើយអឹមលឿនសូមថែមតែមក clear ទេ take what you need not what you want that's it ខ្ញុំសូមបន្ថែមបន្តិចដែរដោយសារតែ like
បើសិនជាតាមពិតដូចបងវិសានិយាយអញ្ចឹងគ្មានណាគេស្គាល់ audience ពួកខ្ញុំជាងពួកខ្ញុំខ្លួនឯងទេពួកខ្ញុំដឹងថាពួកគាត់ចង់បានអីពួកខ្ញុំដឹងថាដាក់អ្វីទៅគឺគាត់អាចចាប់អារម្មណ៍ហើយនឹងពេញចិត្តបើសិនជាពួកខ្ញុំអាចបដិសេធអាចអីអញ្ចឹងក៏យល់ក៏មិនអាចខឹងពួកខ្ញុំបានដោយសារតែវាអត់អាចត្រូវជាមួយនឹងពួកខ្ញុំហើយការទទួលច្រើនពេកហ្មងសម្រាប់ទៅ YouTuber ទាំងអស់គ្នាអ្នកដែលចង់ធ្វើ YouTuber ថ្ងៃមុខអីហ្នឹងគឺយើងមើលលើ audience យើងដែរតែយើងដាក់អីទៅគាត់ចូលចិត្តយើងធ្វើពីអីបើសិនជាយើងធ្វើពីសភៅស្រាប់តែថ្ងៃមួយយើងយក game យកមកដាក់មុខគាត់គាត់មកចូលចិត្តអញ្ចឹងវាយើងត្រូវគិតដែរលើហ្នឹងយើងឲ្យយើងក៏មិនអាចចិត្តទៅទទួលដោយសារតែលុយដោយសារតែអីដែរដោយសារតែអាហ្នឹងគឺខ្ញុំ experience ផ្ទាល់ហ្មងពេលដែលខ្ញុំខ្លាចខ្ញុំខ្លាចថាអឺបើខ្ញុំអត់ទទួលគេទៅខែហ្នឹងបើអត់គេតាក់តងមកទៀតទៅខ្ញុំដាច់បាយងាប់ហីមិនទៅអញ្ចឹងដល់ពេលស្រាប់តែទទួលទៅមានមកមួយទៀតអត់ហ៊ានចោលទទួលមួយទៀតយូរយូរទៅគឺគ្មានណាធ្វើបាបខ្លួនយើងក្រៅពីយើងខ្លួនឯងទេដល់ពេលយើង overwork គឺយើងទៅជា stress content យើងក៏លេងល្អហើយក៏យើងធ្វើអីទៅក៏អត់បានលទ្ធផលល្អដែរហើយមួយទៀត back មកកន្លែងមិញដែលខ្ញុំចង់និយាយហ្នឹងគឺគ្មានណាដឹង audience ពួកខ្ញុំជាងពួកខ្ញុំទេអញ្ចឹងបើសិនជាទោះខំប្រកែកចង់បាន script អីមិនក៏ដាក់មកគឺខាតខាង client វិញខ្ញុំនិយាយតាមត្រង់វិញបើសិនជា follow ពួកខ្ញុំគឺបានផលប្រយោជន៍ជាងនរណាពួកខ្ញុំ no audience ពួកខ្ញុំផ្ទាល់ហើយពួកខ្ញុំដឹងថាត្រូវធ្វើម៉េចពួកគាត់ចូលចិត្តអញ្ចឹងបើសិនជា force មកឲ្យពួកគាត់ទោះជាខ្ញុំសួរថាទាំងគេទាំងយើងពេលដែលគេបង្ខំឲ្យយើងធ្វើអីមួយគេអត់ចូលចិត្តទេអញ្ចឹងគឺដូចគ្នាអញ្ចឹងជាមួយ client ជាមួយនឹង audience ហ្នឹងគឺដូចគ្នាអញ្ចឹងបាទបាទនិយាយយូរពេកអេឯងលេលក់លេងដាច់ឡើយខ្ញុំចង់បញ្ចប់សក្តីមួយម៉ាត់ព្រោះការពិតខ្ញុំរីវីវប្រដាក់ច្រើនដែរមកអមោមានតែគេឃើញគេដឹងណាអូបងសុំមួយទៀតមួយទៀតខ្ញុំធ្លាប់ធ្វើការច្រើនតែពេលគាត់និយាយអូខេមួយ concept មួយអញ្ចឹងហីគាត់សុំកែម្ដង2ដង3ដង4ដងហីអាអ្នកកែគេថាវិលខួរហ្មងអញ្ចឹងខ្ញុំសុំចេះដល់ពេលយើងនិយាយហើយអញ្ចឹងយើងថាអូខេហើយនោះថាសុំកែម្ដង2ដងអីបានហើយវាយីរខ្ញុំអត់ចង់ថាខ្ញុំទៅជួបគ្រូ client ខ្ញុំត្រូវពេញយក form មួយឲ្យអ្នកនរអស់គ្នាសញ្ញាថាអូខេត្រូវធ្វើអញ្ចឹងហីខ្ញុំអត់ចង់អញ្ចឹងពេកទេដោយសារតែខ្ញុំមួយ client ខ្ញុំចង់មាន relationship ដែរពេលខ្លះប៉ុន្តែពេលខ្លះគាត់ពិបាកដែរដល់ពេលយើងធ្វើអញ្ចឹងទៅកែច្រកែឡើងយបល់ទៅអ្នកដែលຕ້ອງនឹងធ្វើក្រោយតែសម្រាប់ខ្ញុំអត់ហ៊ាននិយាយថាខ្ញុំមានបិសោតឬក៏ខ្ញុំខ្លាំងខ្លាបកាយខាងអីខាងអាហ្នឹងឯងប៉ុន្តែខ្ញុំគ្រាន់ចង់ប្រាប់ថាចេះថាបើសិនជា product ហ្នឹងអត់ត្រូវនឹងយើងឬក៏វាអត់ល្អវាប៉ះពាល់អញ្ចឹងសូមមេត្តានិយាយវាតាមត្រង់តាមដែលអាចតាមដែលយើងនេះកុំឲ្យតែគេឲ្យលុយអូអានេះល្អអូឲ្យលុយអូអានឹងល្អដែរបងអានឹងល្អព្រើបងព្រើដល់ពេលចុងក្រោយប៉ះពាល់ដល់ណាប៉ះពាល់ដល់អូឌីនរបស់យើងអញ្ចឹងវាអត់ល្អឯងហើយមួយទៀតចង់និយាយថាខ្លួនឯងទទួលផលិតផលហ្នឹងហើយហើយបន្ទាប់មកបើផាអូមកថាខ្ញុំថាម៉ាស់បិទមុខល្អស្រាប់ម៉ាស់បិទមុខមួយទៀតឃើញខ្ញុំធ្វើអញ្ចឹងគេឲ្យលុយច្រើនជាងអូអានេះល្អជាងអានេះទៀតល្អយីទេស្អីក៏ល្អដែរមើលមកគាត់មើលមក channel របស់គាត់ឬក៏ account របស់គាត់គឺឲ្យតែគាត់ promote គឺល្អទាំងអស់អញ្ចឹងសង្ឃឹមថាអ្នកដែលនឹងធ្វើជា influence គេហ្នឹងសង្ឃឹមថានិយាយអីដែលត្រង់គុំដោយសារលុយអីក៏ល្អបាទអរគុណអូខេអរគុណច្រើនមលេងនិយាយអស់ហ៎ណែតែចង់សរុបឈប់បងទៀតចង់និយាយថាសុំបញ្ជាក់តិចខ្ញុំមិនមែននិយាយមិញហ្នឹងវាដាច់ខាតទេចង់និយាយថាជា client យើងអាចឲ្យ key point មកពួកខ្ញុំបាន key point ដែលយើងចង់បានប៉ុន្តែក៏មិនអាចគ្រប់គ្រង concept ទាំងមូលដែរបាទប៉ុណ្ណឹងបាទជា influencer យើងសរសើរគេបានប៉ុន្តែយើងកុំលើកគេដោយសារតែលុយរបស់គេហ្នឹងហើយបាទសំណួរបាទបងក៏ចង់សួរមកសំណួរឥឡូវកុំឲ្យខាតពេលសុំគាត់មកសំណួរសុំ microphone ជូនបងប្រុសមួយបងដូចខាង ICT បាទជម្រាបសួរទាំងអស់គ្នាមិនមែន ICT ទេខ្ញុំNano Sound ហ្នឹងមានអ្នកណាស្គាល់ Nano Sound នេះស្គាល់ JBL ស្គាល់ JBL អត់ស្គាល់ JBL ខ្ញុំខាង JBL បាទខ្ញុំអរគុណខ្ញុំឃើញបងកថាជួយប្រម៉ូតជួយអីសពបែបយ៉ាងតាមកប៉ិត Nano Sound តែងតែឲ្យតម្លៃគ្រប់គ្នាដើម្បី support ទាំងអស់គ្នាឲ្យមូវទៅមុខខ្ញុំមានបັດចិត្តចាយសម្រាប់ទាំងអស់គ្នាហើយអរគុណបងអរគុណបាទ
ហើយខ្ញុំបានតាក់តងអ្នក YouTuber មួយចំនួនក៏ប៉ុន្តែគាត់អត់បាន feedback របស់ខ្ញុំវិញទេអូខេអញ្ចឹងខ្ញុំអ្នកលក់របស់ថ្លៃកាលពី5ឆ្នាំមុនខ្ញុំយក JBL speaker flip 3 flip 2មកគ្រប់$100ដុល្លារដែលគេ deal ថាខ្ញុំភ្លើលក់របស់ថ្លៃគ្មានណាគេទិញទេអូខេអញ្ចឹងខ្ញុំគិតថាខ្ញុំត្រូវការអីឲ្យល្អជាងគេអញ្ចឹងអ្វីដែលខ្ញុំ respect ទៅវិញខ្ញុំចង់បានអ្វីដែលល្អជាងគេខ្ញុំអត់និយាយរឿងលុយទេមុននេះខ្ញុំនិយាយថាអ្វីដែលល្អជាងគេធ្វើបានជាមួយគ្នាអត់ហើយយើងជួយគ្នារបៀបម៉េចដើម្បីប្រម៉ូតទាំងអស់គ្នាឲ្យទៅមុខខ្ញុំឧទាហរណ៍ថាគ្រប់សាលារៀនទាំងអស់ខ្ញុំអត់ដែរគិតពីលុយទេគិតមកសុំ sponsor សោតខ្ញុំរហូតខ្ញុំឲ្យគ្រប់សាលាវិចិត្រសិល្បៈសាលានីមសាលាគ្រប់សាលាសម្រាប់គាត់ធ្វើកម្មវិធីជួបជុំកូនសិស្សតាមកម្រិតកូនសិស្សក៏អត់មានលុយទេអញ្ចឹង Nano Sound តែងតែ sponsor រហូតគេដើម្បីប្រម៉ូតទៅទាំងអស់គ្នាបាទអញ្ចឹងខ្ញុំសង្ឃឹមថាយើងនឹងជួបគ្នាបន្តទៅមុខបន្តទៀតបន្ទាប់ពីកម្មវិធីនឹងទៅបាទខ្ញុំ confirm ថាខ្ញុំជួយ support ដើម្បីទាំងអស់គ្នាមូទៅមុខទាំងអស់គ្នាបាទអរគុណច្រើនអរគុណច្រើនបងអរគុណច្រើនហ្នឹងហើយឥឡូវដោយសារពេលវេលាមានកំណត់ខ្ញុំមិនបាច់បញ្ចប់សេចក្តីទេបញ្ចប់ប៉ុណ្ណឹងហ្មងទេអរគុណច្រើនគ្នាយើងរាល់នៅយោបល់បទពិសោធន៍ក៏ដូចជារឿងផ្ទាល់ខ្លួនខ្ញុំគិតថាការនិយាយនេះគឺមិនងាយស្រួលទេនៅក្នុងការបើកបេះដូងខ្លួនឯងហែកគេខ្លួនឯងគេស្ដាប់អញ្ចឹងយើងនឹងមានឱកាសក្រោយៗទៀតសង្ឃឹមថាយូរជាងនេះហើយអរគុណយើងអាចសម្រាកសិនយើងនឹងមានកម្មវិធីបន្តបន្តទៀតបាទព្រោះចិត្តដល់ម៉ោងបាយអញ្ចឹងអរគុណច្រើនមេកំាញវិសាលប៊ុនលេង Raven សៀកហើយនឹងមេប៉រករ៉ា DK បាទអរគុណច្រើនបាទសូមអញ្ជើញសម្រាកសិនតោះយើងខ្ញុំសូមកៅអីនៅលើឆាក2យើងអាចយកចុះវិញបានទុកតែ2បានណាខ្ញុំថ្ងៃនេះខ្ញុំមានកម្មវិធីពិសេសមួយអ្នកស្លាយត្រៀមខ្ញុំប្រាប់ហើយយើងស្គាល់ vlogger ស្រុកខ្មែរហើយភាគច្រើនគឺមិនមែនជា